ពុកម៉ែបងប្អូនទាំងអស់គ្នាធ្លាប់តែហូបទឹកកកឈូសក៏ប៉ុន្តែអ្នកទាំងអស់គ្នាប្រហែលជាមិនដឹងនោះទេថានៅប្រទេសណាគឺជាអ្នករកឃើញនៅបង្អែមទឹកកកឈូសនេះមុនគេបងអស់ពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនឹងមកបកស្រាយចម្ងល់មួយចំនួនដែលទាក់ទងនឹងបង្អែមទឹកកកឈូសជាការពិតណាស់បង្អែមទឹកកកឈូសត្រូវបានរកឃើញដោយជនជាតិភើសៀនៅក្នុងប្រទេសភើសៀហើយជនជាតិភើសៀដែលមានឈ្មោះថា Yakshel លោកគឺជាអ្នករកឃើញបង្អែមទឹកកកឈូសហើយលោកគឺជាអ្នកបង្កើតអាងស្តុបទឹកដំបូងគេបង្អស់ដើម្បីការពារទឹកកកមិនឲ្យរលាយព្រោះអីទឹកកកនៅពេលដែលនៅហាលក្តៅឬក៏ហាលត្រូវធាតុអាកាសនឹងបណ្ដាលឲ្យរលាយអស់ជាមិនខានចឹងទេពួកគាត់ទាំងនោះក៏ចាប់ផ្ដើមនាំគ្នារកជាគំនិតដើម្បីធ្វើយ៉ាងណាការពារទឹកកកមិនឲ្យរលាយពុកម៉ែបងប្អូនទាំងអស់គ្នាការដំបូងឡើយជនជាតិភើសៀទាំងនោះគ្រាន់តែមានទឹកកកឈូសដ៏ម៉ត់ហើយនឹងដាក់លាយជាមួយនឹងបាយដំណើបលាយនឹងទឹកស្ករបន្តិចរួចហើយក៏ពួកគាត់ហូបក៏មានអារម្មណ៍ថាឆ្ងាញ់ហើយផ្អែមក្រមួនចឹងទេពួកគាត់ទាំងនោះក៏នាំគ្នាចែកចាយហូបរហូតដល់អភិជនដែលមានយសស័ក្តិធំក៏ចាប់ផ្ដើមល្បីល្បាញទូទាំងប្រទេសតែម្ដងពុកម៉ែបងប្អូនបន្ទាប់មកបង្អែមទឹកកកឈូសនេះក៏ល្បីខ្ទោខ្ទាទៅដល់ខាងប៉ែកអារ៉ាប់នៅខាងប៉ែកអារ៉ាប់ក៏មិនបងយូរក៏ចាប់ផ្ដើមរកនឹកនឹងកែច្នៃដោយយកទឹកកកនេះទៅដាក់លាយជាមួយនឹងទឹករាវទឹកផ្លែឈើទឹកសូរ៉ាហើយនឹងទឹកអ្វីផ្សេងក៏បរិភោគក៏មានអារម្មណ៍ថាឆ្ងាញ់ចឹងទេពួកគាត់ទាំងនោះក៏ចាប់ផ្ដើមល្បីរន្ទឺនៅក្នុងប្រទេសគាត់មួយផ្នែកទៀតហើយនៅក្នុងគ្រានោះដែលពុកម៉ែបងប្អូនលោក Zotby ក៏បានបំផុសគំនិតនិងបង្កើតជារូបមន្តដើម្បីបង្កើតក្រុមហ៊ុនមួយដែលមានឈ្មោះថា Renaissance ហើយលោកក៏បានធ្វើការបង្កើតផ្លូវពាណិជ្ជកម្មទៅកាន់ប្រទេសអ៊ីតាលីនៅពេលដែលបង្អែមនេះឬក៏រូបមន្តនេះទៅដល់ប្រទេសអ៊ីតាលីក៏ចាប់ផ្ដើមរកនឹកនឹងបន្ថែមនៅរូបមន្តនេះពីលើបន្តទៀតពុកម៉ែបងប្អូនទឹកកកឈូសនេះគឺមិនធម្មតានោះទេហើយពួកអ៊ីតាលីក៏បានរកនឹកនឹងដាក់ផ្លែឈើបញ្ចូលដោយលាយជាមួយនឹងបាយដំណើបទឹកស្ករហើយនឹងស៊ុតព្រមទាំងខ្ទិះដូងអញ្ចឹងទេពួកគាត់ក៏ចាប់ផ្ដើមនាំគ្នាបរិភោគក៏មានអារម្មណ៍ថាឆ្ងាញ់ប្លែកត្រជាក់ប្លែកនៅពេលដែលអ្នកមានឬក៏មហាសេដ្ឋីបានហូបនៅបង្អែមទឹកកកឈូសនេះមកហើយក៏នាំគ្នាល្បីខ្ទោខ្ទាថាល្បីបង្អែមនេះគឺជាបង្អែមដែលឆ្ងាញ់ប្លែកជាងគេអញ្ចឹងទេព័ត៌មាននេះក៏បានលេចលឺទៅដល់ប្រជាពលរដ្ឋទាំងអ្នកមានទាំងអ្នកក្រទាំងអស់គ្នាក៏បាននាំគ្នាយករូបមន្តនេះទៅបង្កើតនិងហូបហើយក៏ល្បីខ្ទោខ្ទាពោះពេញនៅក្នុងប្រទេសអ៊ីតាលីតែម្ដងពុកម៉ែបងប្អូនហើយជាបន្តនោះពុកម៉ែបងប្អូនគឺលោក Gelato ក៏បានយកដំណឹងនេះចេញមកពីប្រទេសអ៊ីតាលីដែលគាត់បានទៅវិនិយោគគាត់ក៏បានមកដល់ប្រទេសបារាំងក៏គាត់បានយករូបមន្តនេះនឹងចែកចាយពេញប្រទេសបារាំងតែម្ដងក្នុងគ្នាហូបនៅបង្អែមទឹកកកឈូសនេះអញ្ចឹងទេរូបមន្តក៏បានល្បីពីប្រទេសបារាំងធ្លាក់ចូលអង់គ្លេសអាមេរិករហូតមកដល់ទ្វីបអាស៊ីរួចហើយក៏មកដល់ប្រទេសកម្ពុជាយើងនេះតែម្ដងពុកម៉ែបងប្អូនអញ្ចឹងទេគឺប្រវត្តិនៃការកកើតនៃទឹកកកឈូសការរកនឹកឃើញនៅបង្អែមទឹកកកឈូសនេះពុកម៉ែបងប្អូនគឺនៅប្រទេសភើសៀហើយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនានៅវីដេអូសូមកុំភ្លេចចុច Subscribe like និង follow ម្នាក់មួយដើម្បីជាកម្លាំងចិត្តដល់ admin សូមអរគុណ